ដល់វគ្គក្មេងៗជួយការងារផ្ទះឥឡូវនេះគេកំពុងតែជួយហាខោអាវគ្នាOK អេមិនមកមិនតន់ម៉ោងរៀនទេគឺម៉ោងជួយការងារផ្ទះតោះជួយការងារផ្ទះគ្នាព្រឹកមិញជូតបោសរៀបចំផ្ទះមកស្អាតហើយហើយទីទៀតពីរអ្នកបងប្អូនគេអាចជួយនៅក្នុងផ្ទះបានច្រើនហើយឥឡូវគេដល់វគ្គហាខោអាវម្ដង អស់ហើយ អស់ណានៅមកកាភ្លូនេះជួយការងារវឹបវឹបដើម្បីសម្រួលការងារប៉ាម៉ាក់មើលអូនឥឡូវប៉ាម៉ាក់ពងមើលអូនធ្វើម្ហូប អស់តូចតូចយ៉ាង OK អស់តូចតូចធ្វើធំធំ អត់ចេះធ្វើ អត់ចេះធ្វើមិនរៀនធ្វើចិនប៉ាពងបរៀនកូនឲ្យកូនចេះហ្នឹងណាតែពេលកូនចេះធ្វើការងារហ្នឹងអស់ទៅកូនខ្លាចជាមនុស្សធំហើយត្រូវអត់ពេលដែលកូនខ្លាចជាក្មេងអាសាកូនគឺជាក្មេងអីគេក្មេងគេពេចពេលពេលយើងធ្វើជាក្មេងអាសាយើងខ្លាចជាក្មេង អត់ ល្អ good ត្រូវអត់រាជ OK តោះចាប់ផ្ដើមរាជអឺកុំកុំយកស្មាកៅអៅហ្នឹងនេះស្មាកៅអៅសមកកាភ្លួអាហ្នឹងទុកហ្នឹងសិនណា ប៉ាប៉ាយក ទុកសិនណាកូនតោះលឿនជួយគ្នា អានេះអាថ្មីហ្នឹង អឺ យកទៅស្អី អាថ្មីហ្នឹងយើងមិនទាន់អឺអឺវះវាដោយសារតែស្មាកៅអៅយើងនៅសល់ច្រើនយល់យល់ទេរាជ ចា OK តោះចាប់ផ្ដើមជួយចិត្តអស់ហើយជួយយាយពេជ្រ OK ចឹងអរគុណសម្រាប់ការជួយណាកូនណា OK វីដេអូមានប៉ុណ្ណឹងថ្ងៃសៅរ៍អាទិត្យគេសម្រាប់គេមានពេលធ្វើលំហាត់ហើយនឹងជួយការងារផ្ទះប៉ាម៉ាក់មើលកូនមើលប្អូនហើយនឹងធ្វើម្ហូប OK bye bye.